សូមអនុញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube តោះគ្នាទីបំផុតស្គាល់មុខមាត់ប្អូនប្រុសអាយុ6ឆ្នាំវិជ្ជមាន COVID-19 ឡើងឡានទៅម្នាក់ឯងនោះហើយភ្នំពេញដោយតែបងប្អូនជាច្រើនបានជ្រាបហើយថាកាលពីយប់ថ្ងៃទី19ខែមិនិនាឆ្នាំ2021បងប្អូនមហាជនពិសេសនៅលេខបណ្ដាញសង្គម Facebook ពិតជាមានអារម្មណ៍ក្តុកក្តួលជាខ្លាំងក្រោយពីបានដឹងថាក្មួយប្រុសអាយុ6ឆ្នាំម្នាក់បានឆ្លង COVID-19 ពីម្ដាយនៅភូមិសាមគ្គីសង្កាត់រិស័យកែវខណ្ឌរិស័យកែវរាជធានីភ្នំពេញហើយត្រូវសម្រាប់ព្យាបាលជាមួយម្ដាយនៅសន្ធិបចាស់សន្តាគារ The Great Duke មុនពេលក្មួយប្រុសចេញដំណើរចេញពីផ្ទះដើម្បីទៅធ្វើចតាឡេសាក់នោះក៏មានបងប្អូនជាច្រើននៅជិតខាងបានចេញមកថតវីដេអូពីភាពក្លាហានរបស់ក្មួយប្រុសដែលធ្វើដំណើរឡើងឡានពេទ្យតាមម្នាក់ឯងទាំងអង្គអាចវីដេអូនេះត្រូវបានមហាជនធ្វើការចែកចាយពេញបណ្ដាញសង្គម Facebook អ្វីដែលធ្វើឲ្យមហាជនកាន់តែអាណិតខ្លោចចិត្តទៅទៀតនោះគឺសកម្មភាពលើកដៃលាបងប្អូនពូមិញអ្នកជិតខាងទាំងក្តីអាណិតអាសូរយ៉ាងណាមិញក៏មានបងប្អូនជាច្រើនបានស្រែកជូនពរក្មួយប្រុសមុនពេលធ្វើដំណើរឡើងឡានពេទ្យដោយបាននិយាយថាជូនពរឲ្យក្មួយប្រុសឆាប់ជាសះស្បើយនិងឆាប់បានមកផ្ទះវិញចានគឺជាអត្តបទព័ត៌មានមួយដែលតកតងទៅនឹងទីបំផុតស្គាល់មុខមាត់ប្អូនប្រុសអាយុ6ឆ្នាំវិជ្ជមាន COVID-19 ឡើងឡានទៅចាស់ឡើងឡានទៅពេទ្យម្នាក់ឯងគួរឲ្យស្រណោះណាស់ហើយហើយពេលនេះក៏បានជួបម្ដាយដែលកំពុងសម្រាប់ព្យាបាលនៅចាស់មន្ទីរពេទ្យចានៅសន្តាគារ The Great Duke ផងដែរនេះខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នាងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា